សួស្តីម៉ែបងប្អូនបាទថ្ងៃនេះដែរក៏ខ្ញុំបានយកកូនធ្នងមកសាំទុកចាំសម្រាប់ពុកម៉ែបងប្អូនដែរចូលចិត្តនឹងចង់ដាំកូនធ្នងបាទប្រភេទដាំធំធំប៉ិនកពួនជើងបាទមើលជាស្ដែងបាទបងប្អូនមើលដាំជាស្ដែងឲ្យត្រង់ត្រង់ស្អាតស្អាតណាបាទដោយសពមួយដងដែលខ្ញុំធ្លាប់បានយកទៅដាំតាមមិនសួនច្បារតាមបាទគូជំនាញហាចុះបាទហើយនេះក៏បានរៀបចំទីដើម្បីឲ្យបងដែលគាត់ទៅមកចំនួន150ដើមបាទគាត់យកសរុបទៅគឺ150ដើមហើយខ្ញុំបានត្រៀមចំហើយក៏បងប្អូនអាចកម្មងឲ្យតាកតងបន្តបន្តមកដើម្បីឲ្យខ្ញុំធ្វើឲ្យចង់យកទៅដាំតែម្ដងក៏បានចង់យកអាសាំទុកអញ្ចឹងក៏បានណាស៊ីសងទៅលើរំលាយបាទបាទសិនយើងសាំទុកអញ្ចឹងវាថ្លៃជាងថ្លៃជាងយើងយកទៅដាំតែម្ដងបាទអានេះវាលួសត្រួយនេះបាទជាក់ស្ដែងនេះគឺប្រភេទត្រួយស្លឹករបស់វាលោកបាទបាទចង់អានេះខ្នាត2ម៉ែត្របាទបងប្អូនបងប្អូនចង់បានអាចទទួលមកបានណាខ្ញុំទៅដាំជូនបងប្អូនម្ដងបាទនេះប្រភេទគឺផ្សំឲ្យដុះហើយបានយកចេញដាំតែម្ដងបាទចំនួន150ដាំបាទបងពួចគ្នា5ឬ1ក៏តាមបរិយដីលោអាចទុកមកបានណាតាមសួនច្បារបាទធ្លាប់ឃើញវីដេអូខ្ញុំកន្លងមកអញ្ចឹងគឺពួកខ្ញុំមានសេវាកម្មដឹកដាំជូនបងប្អូនបាទតាមបណ្ដាបងប្អូនខកចិត្តទេបាទបាទនេះគឺប្រភេទមានច្រើនមកច្រើនមកបាទត្រៀមកុំឲ្យពុកម៉ែបងប្អូនពិបាកដាំហើយដឹងដុះមិនដុះបាទចង់ពុកម៉ែបងប្អូនចង់បានគឺទំនាក់ទំនងមកខ្ញុំផ្ទាល់មកតាមឆ្នាំ YouTube ខ្ញុំដែលខ្ញុំមានដាក់លេខទៀតទៅមកតាមនឹងបាទបងជាហើយជួយSubscribe channel មួយមកដើម្បីឃើញវីដេអូអំពីរបៀបនៃការថែទាំបាទខ្ញុំមានធ្វើវីដេអូនេះអូណាគាត់ខ្លិចណាស់នេះជួនឹងមកជួនឹងមកជួមកជួទៅរហូតបាទអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតាមដាន channel YouTube របស់ខ្ញុំជូនពរម៉ែបងប្អូនមានសុខភាពល្អរស់ស៊ីជោគជ័យមានបានបាទជោគជ័យគ្រប់ភារកិច្ចអរគុណច្រើនបាទ